Hello សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីបាទវីដេអូនេះគឺខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីរបៀបដាក់ view បាទដាក់ view ក្នុងវីដេអូ TikTok របស់យើងណាបាទគឺឲ្យឃើញច្រើនច្រើនឡើងគ្មានដែលកំណត់ទេបងប្អូនអរគ្នាបាទហើយការធ្វើនេះគឺ free អញ្ចឹងណាបងប្អូនបាទអញ្ចឹងទីមួយគឺបងប្អូនត្រូវមាន Telegram មួយមកដើម្បីធ្វើបងប្អូនបាទពួកយើងធ្វើនៅក្នុង bot បងប្អូនបាទហើយការធ្វើអត់មានបាក់ឯងខ្ញុំបង្ហាញបងប្អូនអញ្ចឹងណាបាទអញ្ចឹងបងប្អូនយើងចូលមកកាន់ Telegram របស់យើងមកបាទកាន់ Telegram របស់យើងមកអញ្ចឹងមកបន្តមកទៀតយើង search ថានៅកន្លែងនេះបងប្អូនបាទ search នៅកន្លែងហ្នឹងចុចកន្លែងហ្នឹងមកបាទយើង search ពាក្យថា get view TikTok បងប្អូន OK បាទអញ្ចឹងបងប្អូនសរសេរតាមខ្ញុំមក get TikTok view ណាបងប្អូនជាស្រ័យណាបាទ get TikTok view ណាបងប្អូនបាទអញ្ចឹងបងប្អូនសរសេរចឹងមកអញ្ចឹងបងប្អូននឹងឃើញនេះ bot មួយនេះបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចុចចូលលើនឹងមកបងប្អូនបាទចំណាំឈ្មោះបងប្អូនបាទចំណាំ logo អញ្ចឹងបងប្អូនបាទចុចចូលលើនឹងមកបាទបន្តមកទៀតបងប្អូនឃើញបែបនេះអញ្ចឹងបងប្អូនចុចពាក្យថា start ខាងនៅខាងក្រោមនេះបងប្អូនបាទចុច start នៅខាងក្រោមនេះមកបាទអញ្ចឹងចុច start មកបាទអញ្ចឹងវាចេញជាទម្រង់បែបនេះអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនយើងឃើញនេះបងប្អូនអរគ្នាបាទឃើញកន្លែងនេះទេបាទគឺយើងត្រូវ join អានឹងសិនទើបយើងប្រើបានបងប្អូនបាទអញ្ចឹងបងប្អូន join សិនមកបាទចាំមើលខ្ញុំអត់ទាន់ join ទេចាំមើលខ្ញុំដាក់ link ទៅគឺប្រើបានទេតើបងប្អូន join កន្លែងនឹងសិនណាបងប្អូនគេបាទអញ្ចឹងខ្ញុំទៅ copy link វីដេអូ TikTok មកបងប្អូនបាទតែខ្ញុំយកនេះមកណានេះបាទបាទអញ្ចឹងខ្ញុំ copy link រួចហើយបងប្អូនបាទអញ្ចឹងខ្ញុំអត់ទាន់ join ទេអត់ទាន់បាន join channel នេះទេអញ្ចឹងខ្ញុំនឹងចុច paste ទៅបាទចាំមើលវាអត់ឲ្យយើងនេះអត់ទាន់ឲ្យយើងទេតោះតែយើងចុច join channel សិនណាបងប្អូនបាទចុច join channel ទៅមកបាទតើយើងចុច join អញ្ចឹងបានគេឲ្យយើងប្រើណាបងប្អូនបាទអញ្ចឹងចុចលើនឹងមកបាទ paste link យើងម្ដងទៀតទៅបាទពួកឯងមិនយើងអត់ទាន់បានផងបាទអញ្ចឹងបងប្អូនអ្នកគ្នានឹងឃើញបែបនេះបងប្អូនអ្នកគ្នាបាទហើយនេះគឺយើងបានទទួលបានជោគជ័យហើយបាទនេះយើងទទួលបាន view 857បងប្អូនបាទអញ្ចឹងយើងអាចធ្វើក្នុងមួយនាទីនេះ5ដងឥឡូវយើងធ្វើបានមួយគឺរាប់តាមមួយអញ្ចឹងណាបងប្អូនបាទបើសិនជាបងប្អូនចង់ដាក់ទៀតគឺយើងចុចដាក់ទៀតមកបងប្អូនបាទចុចកន្លែងហ្នឹងមកបាទ paste បញ្ចូលមកបាទអញ្ចឹងវាចេញពីបែបនេះអញ្ចឹងណាបាទអញ្ចឹងយើងទទួលបាន view 763មិញគឺ800ជាងបាទអញ្ចឹងចំនួនហ្នឹងគឺ random អញ្ចឹងណាបងប្អូនបាទហើយវាចាប់ចំនួនណាមួយយើងអត់ដឹងដែរតើយើងចាំមើលដល់គ្នាណាបងប្អូនបាទបើសិនជាចង់ដាក់ទៀតគឺបងប្អូនអាចចុច paste link នឹងដាក់ម្ដងទៀតមកបងប្អូន OK បាទអញ្ចឹងយើងចំណាំយើងដាក់5ដងបានក្នុងមួយនាទីយើងដាក់5ដងបានណាបងប្អូនបាទអញ្ចឹងឥឡូវនេះយើងដាក់បាន3ដងយើងបាន600ជាងណាបងប្អូនបាទអញ្ចឹង view នេះគឺបូកបន្ថែមបន្ថែមរហូតអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងបងប្អូនអាចរងចាំចាក់ដាក់អញ្ចឹងហើយគឺយើងអាចរងចាំប្រហែលជាមួយនាទី2នាទីទៅបងប្អូនបាទពេលខ្លះអាចយូរជាងនឹងបន្តិចអញ្ចឹងណាបងប្អូនបាទចាំមើលខ្ញុំ refresh មកឃើញឡើងនៅបាទគឺអត់ទាន់ឡើងទេណាបងប្អូន OK បាទអញ្ចឹងបងប្អូនចាំប្រហែលជាមួយនាទី2នាទីក្រោយគឺលោតកន្លែងហ្នឹងហើយអញ្ចឹងណាបងប្អូន OK បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនអរគ្នាបាទអរគុណច្រើនបើសិនជាបងប្អូនធ្វើបានផលសូមជួយ comment ប្រាប់ខ្ញុំផងណាបងប្អូន OK បាទដើម្បីឲ្យគ្នាយើងផ្សេងទៀតគាត់បានឃើញដែរណាបងប្អូនបាទអញ្ចឹងអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.